នេះបងប្អូនជាទស្សនភាពទាំងស្រុងដែលនៅក្នុងចង្ការ គឺព្រលឹមឡើងហ្នឹងគឺផ្ដល់ជាចំណីអាហារទៅឲ្យពួកវាទាំងអស់ហ្នឹងហើយនៅពេលខ្ញុំបានផ្ដល់ជាចំណីអាហារដល់ពួកវាមានអារម្មណ៍ថាស្រស់ស្រាយមែនទែនតែយើងរស់នៅក្នុងចង្ការគឺយើងត្រូវមានអាសត្វចិញ្ចឹមហ្នឹងទាំងអស់ហ្នឹងហើយនោះបងប្អូននេះមានដើមតរ៉េនមានចេកនេះគឺជាចេកពងមាន់ដែលខ្ញុំបានដាក់ដាំចំនួន500 500គល់ឥឡូវហ្នឹងវាដុះមកចេញជាកូនមកគល់មកគល់ហ្នឹងមានកូនរហូតដល់3 4 4 5អីចឹងដែលវាដុះចេញពីគល់វាមកអញ្ចឹងណាហើយយើងផ្ដល់ជាចំណីឲ្យសត្វចិញ្ចឹមរបស់យើងទៅហើយចំណីរបស់យើងគឺអត់សូវមានអីច្រើនទេចំណីសត្វមាន់សត្វទាអីហ្នឹងបងប្អូនគ្រាន់តែយើងត្រាំស្រូវហ្នឹងឲ្យវាដុះចេញជាប្លុកនេះប្លុកសសអញ្ចឹងមកហើយយើងលាយជាមួយនឹងចំណីមាន់ធំចំណីមាន់សម្រាប់ហ្នឹងលាយវាដាក់វាស៊ីណាតពីលាយព្រលឹមឡើងហើយគឺវាស៊ីរួចវាចេះដើររកស៊ីចំណីអាហារខ្លួនឯងហីហើយវាត្រូវបំពេញនៅអ្វីដែលវាចង់បានអញ្ចឹងដោយសារយើងមានដីធំដែរអូមាន់ហ្គិចមកមានវងមាន់ហ្គិចមានអីចឹងណាបងប្អូនវាស្រស់ស្រាយម្យ៉ាងដែរជីវិតនៅចការមានប៉ុណ្្នឹងទេបងប្អូនមានតែដំណាំនេះដំណាំមគ្គុតមានតរេមានចេកពងមាន់ចេកពងមាន់មកគល់នោះមានរហូតដល់10 10ដើមមកដុះ10ដើមជាមួយទៀតខ្ញុំបំបែកខ្ញុំកោះវាចេញខ្ញុំបំបែកដាក់តែម្ដងម្ដងបានហើយដើម្បីឲ្យវាល្អអញ្ចឹងខ្ញុំមកទៀតមកនិយាយនេះសាមន់ពូជនៅចការមានប៉ុណ្្នឹងទេបងប្អូនអើយរស់នៅជាមួយធម្មជាតិមានដំណាំមានសត្វចិញ្ចឹមដែលយើងស្រឡាញ់ចូលចិត្តអញ្ចឹងណាវាគ្រាន់តែពេញដីសុករបស់យើងពេលយើងចាស់ទៅយើងមានដំណាំហូបខ្លួនឯងយើងមានសត្វនៅហើហ្មងបងប្អូនហើមកខ្ពស់ខ្ពស់មែនទែនពេទ្យមន់ហ្គិចនេះគឺហើខ្ពស់ហ่ะហើយបងប្អូនបើសិនមានដីអីយើងអាចរៀបធ្វើអញ្ចឹងទៅធ្វើអញ្ចឹងដើម្បីបំពេញនៅខ្លួនឯងពេលយើងចាស់ទៅយើងអាចមានរបស់ដែលខ្លួនឯងចង់បានចង់ធ្វើអញ្ចឹងបងប្អូនមកទៀត4 5ក្បាលទេមកនិយាយមកเลยណាហោះដូចកងោកចឹងពេទ្យមន់ហ្គិចនេះ